បាទអញ្ញាតគ្រូគ្រាបសួរប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ Channel របស់ខ្ញុំបាទខ្ញុំបាទតែងតែលើកនៅអត្ថបទដកស្រង់នៅអត្ថបទបាទព័ត៌មានផ្សេងផ្សេងអត្ថបទចំណេះដឹងទូទៅមកជម្រាបជូនដល់ប្រិមិត្តអ្នកស្ដាប់បាទតែអញ្ចឹងដូចជាការទូទាយហៅរសាសអីក៏ខ្ញុំបាទលើកមកជម្រាបជូនដែរបាទអញ្ចឹងប្រិមិត្តជួយចុច subscribe ក៏ដូចជាចុចសញ្ញាកណ្ដឹងដើម្បីទទួលបាននៅអត្ថបទបាទថ្មីថ្មីព័ត៌មានបាទថ្មីថ្មីជុំវិញពិភពលោកបាទឥឡូវនេះយើងលើកនៅអត្ថបទព័ត៌មានមួយទៀតហើយបាទតាក់ទងនឹងសិទ្ធី Bill Gates បាទអញ្ចឹងប្រិមិត្តស្គាល់ហើយបាទសិទ្ធី Bill Gates ណាស់អ្នកមានបាទសិទ្ធីមួយរូបនៅសហរដ្ឋអាមេរិកឥឡូវនេះគឺបាទលោកសិទ្ធីហ្នឹងបាទសុខចិត្តចំណាយលុយ2ទៅ3000លានដុល្លារដើម្បីបង្កើតវ៉ាក់សាំងការពារ COVID-19 កាលពីថ្ងៃប្រហោះនៅក្នុងកម្មវិធី The Daily Show សិទ្ធី Bill Gates បានបដិញ្ញាថានឹងប្រយុទ្ធប្រឆាំងនឹងជំងឺ COVID-19 ឲ្យទាល់តែបានគណៈដែលលោកកំពុងតែពង្រឹងរោងចក្រចំនួន7កន្លែងក្នុងពេលតែមួយនោះដើម្បីធ្វើតេស្តបាទរោគវ៉ាក់សាំងការពារជំងឺដកកាច់សាហាវមួយនេះលោកបានបញ្ជាក់បន្ថែមទៀតថាបើទោះបីការធ្វើការសាកល្បងចំនួន7រោងចក្រក៏ដោយតែនឹងត្រូវជ្រើសរើសយកតែមួយឬក៏ពីររោងចក្រប៉ុណ្ណោះតែយើងនឹងផ្ដល់លុយឲ្យពួកគេទាំងអស់ព្រោះថាការធ្វើបែបនេះវាធ្វើឲ្យយើងចំណេញពេលវេលាបានច្រើនជាចុងក្រោយលោកបានបញ្ជាក់បន្ថែមទៀតថាការចំណាយលុយ2-3000លានដុល្លារក្នុងមួយស្ថាប័នមូលនិធិរបស់លោកគឺវាមានតម្លៃខ្លាំងណាស់ព្រោះវាតន់សភាពការបើពុំធ្វើដូច្នេះនោះទេប្រាក់ចំនួនរាប់រយពាន់លានដុល្លារនឹងត្រូវខាតបង់ជាក់ជាមិនខានគួរបញ្ជាក់ផងដែរថាមកទល់ពេលនេះសហរដ្ឋអាមេរិកមានអ្នកផ្ទុកជំងឺច្រើនជាងគេបំផុតនៅក្នុងលោករហូតដល់ទៅ 27,621 នាក់ខណៈដែលមានអ្នកស្លាប់ 7,393 នាក់នេះបើយោងតាមការចាក់ផ្សាយរបស់គេហទំព័រ BNOU កាលពីពេលថ្មីៗនេះ